Kampuchea. បាទសូមជម្រាបសួរអ្នកជាមួយខ្ញុំនៅគូប្រកួតបាទគូអន្តរជាតិទី2បាទគូអន្តរជាតិទី2បាទសម្រាប់គូទាំងអស់ក៏តាមមានចំនួន5គូហើយគូអន្តរជាតិមានបីគូរីឯគូនេះគឺកីឡាករសែនដាវីតបាទដែលជាកីឡាករជើងខ្លាំងមួយរូបរបស់ប្រទេសចក្រភពជាមួយនឹងភូលុងប្រាណបាទភូលុងប្រាណគឺជាកីឡាករមកពីប្រទេសថៃបាទជើងឆ្វេង មកពុំលងយើងសងបាទពុំលងពាក់មកជើងស្វេងទៀតដល់មិញបាទសានណាដេតមកគោកោហមបាទមកជើងឆ្វេងបាទសានណាដេតបាទទុកយ៉ាងម៉េចដែរមកជើងស្ដាំមកជើងឆ្វេងរបស់ពុំលងដល់មិញបាទណាដេតទៅលោឆ្វេងជើងស្ដាំរបស់សានណាដេតទៅបាទបាទលាត់ពុះបន្តិចដល់មិញបាញ់ហ្នឹងបាញ់ហា ជួយបងសារ៉ាដេតបាទជាស្នាមសងរបស់ភូមិឡុងបាទខ្ញុំសូមញ៉ាសេចក្តីនឹករលឹកជូនដល់បងប្អូនប្រជាប្រដ្ឋខ្មែរទូទាំងទឹកប្រទេសនិងប្រជាជនកម្ពុជាដែលនិយមចូលចិត្តទស្សនាកម្មវិធីប្រកួតកីឡាប្រដាល់របស់ទូទាំងអន្តរជាតិពិសេសបាទក្បាច់គុណបរានខ្មែរនៅតែបន្តជួយប្រិមិត្តយុវជនហើយឃើញថា លោកនាយកបងប្អូនជាប្រតិភិដ្ឋជនទាំងប្រុសទាំងស្រីមានការគ្រប់គ្រងនិងលើកទឹកចិត្តដល់កីឡាករកម្ពុជាគ្រប់រូបបាទមិនមែនបាទសារ៉ាដេតបាទព្យាយាមប្រើក្បាច់និងស្នៀតពិសេសទៅលើភូមិឡុងដែលជាគ្រូបង្គោលរបស់ខ្លួនព្រលានៅក្នុងការពិនិត្យខ្ញុំសូមចូលរួមជាមួយបងប្អូនជាប្រតិភិដ្ឋនៅរាល់ការធ្វើដំណើរពីទីតាំងថ្ងៃនេះគឺជាថ្ងៃសម្រាប់បាទថ្ងៃអាទិត្យ បាទលោកនាយកដែលធ្វើដំណើរទៅគ្រប់ទីកន្លែងទាំងអស់បាទរាល់ការធ្វើដំណើរជាពិសេសនៅតាមបាទសិនជាបាទបរិយជនសូមមេត្តាពាក់ខ្សែក្រវ៉ាត់ហើយគ្រប់ក្បាច់ចរាចរណ៍ទាំងអស់គ្នាបាទជៀសវាងការគ្រោះថ្នាក់ជាយានអាហេតបាទរីឯបងប្អូនដែលប្រើទូចាក់គ្រឿងយន្តដូចនោះដែរបាទសូមពាក់មួកសុវត្ថិភាពបាទការពារអាយុជីវិតរបស់ខ្លួនឯងដោយពាក់មួកការពារសុវត្ថិភាពបាទ ដៃឆ្វេងរបស់ភូលុងបាទដៃឆ្វេងក៏ទៅជើងឆ្វេងក៏ទៅរបស់ភូលុងបាទជើងឆ្វេងរបស់ស្រីរ៉ាដេវិញភូលុងចាប់ក្រុមមួយដៃស្ដាំបាញ់មិនភូលុងតងណាក៏ដែរញ៉េចចាប់ទឹកទី1 ចាប់ទឹកទី1នេះគេយើងចាប់ជើងរបស់សារ៉ាដេតតែមិនបញ្ហាទេគាត់ឆ្វេងវិញល្អឆ្វេងក៏តែបាច់ទៅមិនទាន់ស្ទើរបាទដល់មើលយឺតទៅមើលមកម្លាយយើងនឹងទៅនេះសារ៉ាដេតចូលរៀងវិញមួយ ជាយាមគាត់ធ្វើយកទៅយកមកចាក់ចេញបាទគាត់មួយទៀតមិនបានល្អទេយកឆ្វេងចូលអោបឡើងជង្គង់ ຕົງກະມັນມາປດວນລູກອະຍາກະດາຈັບບາຕົງໄດ້ສໍາລັກສໍາລັງທີໃນກາຍເມກຕໍ່ມຸດມັນຮຽນປິດດັ່ງໃບຮອບວ່າຈັບລັກໃນການວີໃນການຄູ່ປະກວດປະດັບໃດຊ່ວຍປາປາ បាទជើងឆ្វេងពេលឡើងតបកោខៀវច្រើនប្រើឆ្វេងច្រើនជាងបាទសំណាប់ដៃមុតផុតសំណាប់ដៃមួយពីរមួយពីរអោបគ្នាគ្រាករកចន្លោះលោកកញ្ញាក្រាលបបែកបាទ
ដោយការប្រគល់បន្តញ្ញាជូនប្រពន្ធខ្លាដែលកំពុងមើលគេថាហើយបងតោះខ្លងដែរមកមើលដល់ស្ទូឌីយោនេះម្ដងបាទបញ្ហាសម្រាប់មនុស្សជាវឆាក់តែនៅដើមចេញមួយសិន កណ្ដាប់ដៃកត់ហត់អត់ចាប់ចូលដៅទាំងអស់គ្នាជើងឆ្វេងកណ្ដាប់ដៃស្ដាំរបស់បងតូចទៀវតែអត់បញ្ហាសម្រាប់រ៉ាដេទេរ៉ាដេនៅទីយាមដើរចូលដល់រ៉ែលតូចទៀវថារ៉ាដេចេញសិន រ៉ាដេផាក់វិញម្ដងផាក់ទៅផាក់មកកណ្ដាប់ដៃពុកចាំគ្នាដល់ពុកជាក្រោមផ្ដួលបាទ អស់ចំហចាប់ទឹកទី2នាំមកជូននៅខេស៊ីមិនស៊ីមឹងដរងងំបំផុតនៅទីនេះជាទីទីរបស់យើងតែនៅនេះជាមួយនេះក៏មកពីប្រទេសហ្គីនីកាថៃ អញ្ញាតតស្ដាំរងចាប់ស្វាគមន៍គ្នាសងឆ្វេងមកវិញតតជើងក្រោមអត់បញ្ហាសម្រាប់កូនខៀវតតស្ដាំរងទៀតជាប់ឃុំក្រដាប់ដៃហោះចូលអត់បញ្ហាទេតែនៅពេលបានដាក់មុនរ៉ាដេតតស្ដាំហត់រ៉ាដេតតមួយទៀតជាប់ឃុំ ណាដេចមកដៃបាទចេញជើងផងចេញដៃផងណាដេចចេញជើងស្ដាំជើងឆ្វេងរបស់កូនគៀវសងវិញក៏ដល់ដៃទៅវិញទៅមកអោកគ្រាបាទម៉ាត់មួយទំហឹងដែរម្ដងឥឡូវនេះក៏ពុយយើងកាច់ផ្ដួលពឹងកម្លាំងគ្នាទៅវិញទៅមកលោកអាញាក្រដាប់បំបែកម្ដងទៀត ចាក់ចេញប្រាស្រាលកណាប់ដៃឆ្មក់ឆ្វេងចំកងបាផុតអស់ចំហោដួលខ្លួនឯងរ៉ាដេចេញយើងស្ដាំមកទៀតជាប់ខុំបង្គោលខៀវកណាប់ដៃមួយពីររុសអោកគ្រាចំកងញុលចំកងស្ដាំបង្គោលខៀវឡាចំកងឆ្វេងវិញ ឆ្លងកាត់ការប្រកួតបីទឹកបងនេះឃើញថាបង្គោលខៀវប្រើឆ្វេងច្រើនជាងស្ដាំបាទដូចជាមិនសូវប្រខែស្ដាំប្រមាណទេបាទភាក់អត់ចង់គោដៅសងវិញញាក់ទៅញាក់មកចេញហើយបាទជើងកែងបត់អោបជង្គង់នោះមួយពីរជង្គង់នោះក្រោមដូចគ្នាបាទញុលទៅញុលមក បាទគោះទៅគោះមកអាញាក៏ដល់ចាប់អោបឲ្យបំបែកធ្វើការប្រកួតបន្តទៀតចាប់ទឹកទី3ទីមែនធម្មតាបាទគឺសមិនគឺជាសំងដ៏រឹងមាំហើយគុំវងយូរអង្វែងគឺខេស៊ីមែនបាទទឹកទី4នេះគឺថាញាប់បាទលឿនមែនតើបាទសម្រាប់គូបាទអន្តរជាតិសែនអាដេតជាមួយនឹងកីឡាករភូឡុងបាទភូឡុងបង្គោលខៀវអាសែនអាដេតបង្គោលក្រហមបាទ តែរ៉ាដេតមិនពិបាកចំណាំទេបាទឥឡូវនេះចងកប៉ោយទៀតសក់វែងទៅចងកប៉ោយបាទមួយដៃមិនខ្ចាយទឹករបស់ភូឡុងភូឡុងតប់បាទសារ៉ាដេតគេយាមសម្រុកចូលទៅលើភូឡុងភូឡុងតប់លឿនបាទតប់ជាប់ទេបាទភូឡុងភូឡុងបើអកទៅយ៉ាងមិនទៅហើយ5 4 3 6 7 5
Prambai. มันอาจประกวดบ้านเด้บ้านบ่ารอบดอก10ទៅហើយบ่าคือมันงือบเด้บ่านៅទឹកទី4นี่กูก็ฮ้อมมือๆกบงโกลเขียวว่าคือถ้าเติบกำหนดถ่าชนะบ่าแต่ยังมือจะสดายบังๆ